ជំរាបសួរពុកម៉ែបងប្អូនសម្រាប់តម្លៃមាសថ្ងៃនេះថ្ងៃទី22ខែមីនាឆ្នាំ2025សម្រាប់តម្លៃមាសដុំមាសគីឡូទីផ្សារអន្តរជាតិថ្ងៃនេះដោយសារថ្ងៃនេះជាថ្ងៃចុងសប្តាហ៍ទីផ្សារអន្តរជាតិបានសម្រាកខ្ញុំនឹងធ្វើការផ្សាយពីតម្លៃមាសនៅលើទីផ្សារអន្តរជាតិមុនពេលបិទទីផ្សារមានតម្លៃ3024ដុល្លារក្នុង1អោន97247ដុល្លារក្នុង1គីឡូក្រាម3646ដុល្លារក្នុងមួយតម្លឹង364ដុល្លារក្នុងមួយជីបាទនេះគឺជាតម្លៃមាសនៅលើទីផ្សារអន្តរជាតិសម្រាប់ថ្ងៃទី22ខែមីនាឆ្នាំ2025បាទអរគុណច្រើនចំពោះការទស្សនាវីដេអូមួយនេះជួបគ្នានៅវីដេអូក្រោយបន្តទៀត។